Pringkola Ramadi ka ku pringkola mien persat ខ្នងសាច់ដុំឆ្អឹងតឹងច្រមុះក្រិចឆ្លោះរមាស់ស្បែកសូមបងប្អូនស្ដាប់ឈឺក្បាលវិលមុខទុកអូអាប់ស្ពឹកស្រពន់ឈឺសន្លាក់ដៃសន្លឹងជើង ละอัดคำหามกบาลจุงกงเอ้ยรลเลียบมปงสีมังโมโตโรเลียพลังชื่อจังไก่ชื่อทำไมชื่อสะใสบาดใดสะใส កែងជើងឈឺចាប់ចុកងរៀងកាយស្ពឹកមួយខ្ញុំហៀងខ្លួនរបួសបន្តិចបន្តួចអ៊ំយាយតានៅមានបញ្ហាជាច្រើនទៀតញាតបងប្អូន ចៃចៃដាច់មុខស្ដាប់ឲ្យទាន់ដោយក្រុមហ៊ុន EBC អាសយដ្ឋានផ្ទះលេខ 266 ផ្លូវ 150 ពេញទី សង្កាត់ទឹកល្អទី 2 ខណ្ឌទួលគោករាជធានីភ្នំពេញសូមបងប្អូនចាំ ទូរស័ព្ទលេខ 012981125 ទៀតសូមបងប្អូនចាំលេខ 0959081125 ស្ដាប់ឲ្យបានសូមបងប្អូនអញ្ជើញជាវព្រេងកូឡារាម៉ាឌីកាប្រើកំខានណា បងសិនជាមានឈឺចុកលៀបពេញប្រាណទើបបានធូរស្រាលអត់មានភ័យអីអើយទើបបានស្រាក់ស្រានអត់មានភ័យអង្គ